សហព័ន្ធកីឡាយានយន្តកម្ពុជាគ្រោងនឹងរៀបចំកម្មវិធីការបង្ហាញបច្ចេកទេសយានយន្តដ៏ទាក់ទាញបំផុតដែលមានឈ្មោះថា Black Hawk Tiger Trip Show រយៈពេល5ថ្ងៃពីថ្ងៃទី27ដល់ថ្ងៃទី31ខែឧសភាឆ្នាំ2026ដើម្បីចូលរួមអបអរសាទរពិធីសម្ពោធស្ទូបនយោបាយឈ្នះឈ្នះនៅខេត្តកោះកុងឯកឧត្តមទាសាមអនុប្រធានសហព័ន្ធកីឡាយានយន្តកម្ពុជាបានគូបញ្ជាក់ថាសហព័ន្ធតែងតែជំរុញការផ្សព្វផ្សាយវិស័យកីឡាយានយន្តឲ្យមានដំណើរការអភិវឌ្ឍកាន់តែល្អប្រសើរបន្ថែមទៀតជាក់ស្ដែងនៅក្នុងទីលានហ្វឹកហាត់នៃពហុកីឡដ្ឋានជាតិបរតដេជោតែងតែមានកីឡាករចូលរួមហាត់សមបច្ចេកទេសដើម្បីបង្កើនស្នាដៃកីឡាខ្មែរយើងឲ្យកាន់តែល្អក៏ដូចជាត្រៀមចូលរួមបង្ហាញបច្ចេកទេសនៅក្នុងពិធីសម្ពោធស្ទូបឈ្នះឈ្នះនៅខេត្តកោះកុងផងដែរឯកឧត្តមអនុប្រធានមានប្រសាសន៍ថាក្នុងកម្មវិធីសម្ដែងបង្ហាញបច្ចេកទេសយានយន្តដែលជាព្រឹត្តិការណ៍កីឡាអមពិធីសម្ពោធស្ទូបនយោបាយឈ្នះឈ្នះនៅខេត្តកោះកុងសហព័ន្ធបានត្រៀមរថយន្ត4គ្រឿងនិងកីឡាករមួយចំនួនទៀតនឹងចូលរួមក្នុងព្រឹត្តិការណ៍កីឡាយានយន្តនេះផងដែរឯកឧត្តមសង្កត់ធ្ងន់បែបនេះថាសម្រាប់ការចូលរួមបង្ហាញបច្ចេកទេសកីឡាយានយន្តដើម្បីចូលរួមអបអរសាទរពិធីសម្ពោធស្ទូបឈ្នះឈ្នះនៅខេត្តកោះកុងគឺជាមោទនភាពជាតិរបស់យើងទាំងអស់គ្នាដោយពិធីសម្ពោធជាផ្លូវការក្រុងនឹងធ្វើឡើងនាថ្ងៃទី30ខែឧសភាឆ្នាំ2026ក្រុមកីឡាយានយន្តក្រុងនឹងធ្វើដំណើរកម្សាន្តពីវិមានឈ្នះឈ្នះរាជធានីភ្នំពេញឆ្ពោះទៅស្ទូបឈ្នះឈ្នះនៅខេត្តកោះកុងហើយក៏មានកម្មវិធីបង្ហាញជាច្រើនទៀតនៅខេត្តកោះកុងផងដែរកម្មវិធីកីឡាយានយន្តឆ្ពោះទៅចូលរួមនៅខេត្តកោះកុងទទួលបានការឧបត្ថម្ភគាំទ្រពីក្រុមហ៊ុនផលិតសម្បកកង់ Black Tiger Trip Show ដែលផលិតផលដោយកូនខ្មែរក្នុងស្រុកមានគុណភាពនិងអ្នកគាំទ្រផ្សេងៗទៀតជុំវិញវិស័យកីឡាយានយន្តឯកឧត្តមទាសាមបានលើកឡើងថាដោយសារប្រទេសជាតិមានបញ្ហាព្រំដែនវិស័យកីឡាយានយន្តក៏ស្ងប់ស្ងាត់មិនសូវមានសកម្មភាពប្រកួតនោះឡើយខណៈការចូលរួមប្រកួតអន្តរជាតិនៅក្រៅប្រទេសក៏បានលុបចោលមិនបានចូលរួមដែរក្នុងពេលកន្លងទៅសម្រាប់ឆ្នាំ2026នេះសហព័ន្ធបានចាប់ផ្ដើមស្ដារសកម្មភាពកីឡាយានយន្តខ្លះៗឡើងវិញជាពិសេសពីព្រឹត្តិការណ៍កីឡាយានយន្តរយៈពេល5ថ្ងៃនៅខេត្តកោះកុងជាដើមគឺជាដំណើរការស្ដារវិស័យកីឡាយានយន្តឡើងវិញដើម្បីជំរុញការអភិវឌ្ឍជំនាញកីឡាមួយនេះឲ្យមានភាពប្រសើរឡើងវិញជាមួយនឹងព្រឹត្តិការណ៍មួយចំនួនទៀតនឹងកើតមានឡើងជាបន្តបន្ទាប់កាលពីថ្ងៃសៅរ៍អាទិត្យចុងសប្តាហ៍នេះក៏មានកម្មវិធីបង្ហាញអស់រ៉ូតមួយដែរដែលបានបញ្ចប់ជាមួយនឹងការគាំទ្រជាមួយនឹងបងប្អូនអ្នកស្រឡាញ់វិស័យកីឡាយានយន្តផងដែរជាមួយគ្នានេះក្នុងនាមសហព័ន្ធកីឡាយានយន្តកម្ពុជាឯកឧត្តមទាសាមក៏បានអំពាវនាវដល់មហាជនយុវជនដែលចង់ប្រណាំងយានយន្តប្រណាំងម៉ូតូឬការបង្ហាញបច្ចេកទេសផ្សេងៗពាក់ព័ន្ធនឹងវិស័យកីឡាយានយន្តត្រូវតែចូលរួមលើទីលានដែលបានកំណត់តាមគោលការណ៍កីឡាច្បាស់លាស់ដោយត្រូវជៀសវាងដាច់ខាតកុំលេងកីឡាយានយន្តនៅតាមដងផ្លូវសាធារណៈដែលនាំឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់ច្បាប់ជាតិនិងបង្កគ្រោះថ្នាក់ដល់អាយុជីវិតអ្នកធ្វើដំណើរផ្សេងៗទៀតនិយាយរួមបើចង់វឹកហាត់សមលេងឬសម្ដែងយានយន្តត្រូវមកលេងនៅទីលានកីឡាដែលសហព័ន្ធមានគ្រូបង្វឹកអ្នកជំនាញច្បាស់លាស់ក្នុងការបង្ហាត់បង្រៀនដោយក្តីរីករាយ